Today we are going to study Unit 13, Section B, Traditional Temple in Pagoda, Sansuji Temple, Sansuji Temple មានន័យថាប្រាសាទ Sansuji ហើយយើងឮជាមួយយើងដឹងថាជាឈ្មោះរបស់ប្រទេសណាឯង Sansuji អូខេយើងមើលមកមេរៀនយើង chapter 5 Explore Cambodia and Japan អញ្ចឹងយើងមើលអញ្ចឹងមេរៀនមុនយើងរៀនពីប្រទេសកម្ពុជាអញ្ចឹងមេរៀននេះ Sansuji Temple មានន័យថាប្រាសាទ Sansuji នៅក្នុងប្រទេសអីប្រទេសជប៉ុន Okay, number 1 look at the picture. What is it? Where is it? What can you do there? Okay, ជាយើងមើលមកគេសួរថាម៉េចតើវាជាអ្វី The answer is Sansuji Temple. Where is it? តើវានៅណា It is in វានៅក្នុងប្រទេសអី In Japan. What can you do there? តើអ្នកគ្នាអាចធ្វើអ្វីខ្លះនៅទីនោះយើងអាចដឹងទេអូខេអញ្ចឹងយើងចង់ដឹងយើងមើលអត្ថបទទាំងអស់គ្នា Read the text អានអត្ថបទ Can you think for anywhere like the Sansuji Temple in Cambodia តែយើងអាចគិតថាតើមានកន្លែងណាដែលដូចនឹងប្រាសាទ Sansuji ហ្នឹងឯងនៅក្នុងប្រទេសកម្ពុជាយើងគិតមើលខ្លួនឯងមើលតើមានទេចេះយើងអានអរគ្នាមុនដំបូងយើងអានសិន At the first we have to read all together we have to read in English and then we translate in Khmer អូខេទី1តើយើងអានអរគ្នា Hello again I'd like to tell you about visiting the Sansuji Temple in Japan if we visit the temple we must bow our head before we enter We mustn't wear a hat while we are inside the temple, and we must wash our hands before we pray. We mustn't walk down the center of the temple because we believe that Canon Sama walked there. We mustn't wear shorts in the temple, and we must take our shoes off before going inside.We must be respectful at all time. អូខេចឹងយើងអានចប់ហើយយើងរៀនអានបានច្រើនដងដើម្បីឲ្យវាស្វាំមាត់អូខេតើយើងបកប្រែដល់នេះ Hello again សួស្តីម្ដងទៀត I'd like to tell you about visiting the Sansuji Temple in Japan ខ្ញុំនឹងប្រាប់អ្នកនរគ្នាអំពីការទៅទស្សនាឬក៏ការទៅលេងនៅប្រាសាទ Sansuji នៅក្នុងប្រទេសជប៉ុន If we visit the temple we must bow our head before we enter ប្រសិនបើយើងបានទៅលេងនៅនៅក្នុងប្រាសាទនោះយើងត្រូវតែឱនក្បាលរបស់យើងមុនពេលដែលយើងចូលមានន័យថាយើងឱនគោរពមុនពេលយើងចូល We mustn't wear a hat while we are inside the temple ពួកយើងមិនត្រូវពាក់មួកខណៈពេលដែលពួកយើងនៅក្នុងប្រាសាទទេ And we must wash our hand before we pray ហើយពួកយើងត្រូវតែលាងដៃឲ្យស្អាតមុនពេលដែលយើងបន់ស្រន់ឬបួងសួងWe mustn't walk down the center of the temple because we believe that Canon Sama walked there. ពួកយើងមិនត្រូវដើរទៅក្រោមមានន័យថាពួកយើងមិនត្រូវដើរខុសផ្លូវទេមិនត្រូវដើរចូលទៅក្នុងនៃប្រាសាទទេពីព្រោះមានន័យដើរចូលទៅក្នុងនៃចំណុចកណ្ដាលនៃប្រាសាទទេពីព្រោះតែពួកគេជឿជាក់ថាទីនោះមាន Canon Sama
đào nơi thì còn non sama sẽ cái dương ai vô bà này rồi cũng còn ai bỏ lại bà còn non sama nó vì cái chỉ mua pre rồi bỏ cái nơi không bật tay Japan vì đôi chỉ dưới miền pre bột ra còn non sama nó cứ chia pre đài bật tay Japan cái group we mustn't wear short in the temple ពួកយើងមិនត្រូវស្លៀកខ្លីនៅក្នុងប្រាសាទទេ and we must take our shoe off before we go inside ហើយពួកយើងត្រូវតែដោះស្បែកជើងមុនពេលដែលពួកយើងចូលក្នុងប្រាសាទ we must be respectful at all the time ពួកយើងត្រូវតែមានការគោរពគ្រប់ពេលវេលាអញ្ចឹងកាលណាចូលក្នុងប្រាសាទរបស់គេយើងត្រូវតែគោរពតាមវិន័យរបស់គេយើងមិនទៅធ្វើឲ្យខូចប្រពៃណីគេ Okay number 3 match the word in the picture អញ្ចឹងយើងគេឲ្យយើងអីគូកងពាក្យនឹងជាមួយនឹងរូបភាពអញ្ចឹងយើងបកប្រែមិញប្រហែលជាយើងចេះបានច្រើនណាអញ្ចឹងយើងបកប្រែមក A temple ប្រហែលម៉េចយើងរៀនហើយមែនទេ temple គឺប្រាសាទ B bow your head អោនក្បាលឬក៏អោនគោរព C hat មួក D pray មិន play pray អញ្ចឹងមានន័យថាបួងសួងឬក៏បន់ស្រន់ E ខណនសមាគឺជាឈ្មោះព្រះរបស់គេដូចជាយើង Buddha ព្រះពុទ្ធអូខេអញ្ចឹងយើងមើលរូបភាពមកយើងដឹងហើយមែនទេ Temple A ត្រូវនឹងមួយណាជា Temple អញ្ចឹងអូខេ number picture 3 B bow your head ងក់ក្បាលឬអោនក្បាលគោរពអញ្ចឹង picture 4 C hat ចូលជាងគេ picture 5 D pray បន់ស្រន់ឬបួងសួងឃើញគេលើកដៃសាពះហ៎អញ្ចឹង picture 1 E ខណនសមា the last one is number 2 គឺរូបព្រះរបស់គេអូខេអញ្ចឹងយើង move to number 4 Okay move to number 4 ចឹងយើងបរិតិចមកឲ្យយើងមើលច្បាស់ Okay number 4 read again complete the sentences ក៏យើងអានអត្ថបទយើងម្ដងទៀតហើយយើងបំពេញប្រយោគរបស់យើងមក The answer that we are going to fill in a sentence is must and mustn't ចឹងយើងអានសភៅយើងមកហើយយើងបំពេញលំហាត់យើង A we must or mustn't bow our head before we enter ចឹងគេថាម៉េចតែយើងត្រូវឬក៏មិនត្រូវអោនក្បាលគោរពមុនពេលចូលទៅក្នុងប្រាសាទអញ្ចឹងយើងអានមិញគឺធ្វើអី we bow យើងអោនក្បាលគោរពអញ្ចឹងយើងត្រូវតែ we must B we must or mustn't wear a hat while we are inside the temple អញ្ចឹងគេថាពាក់មួកតែត្រូវឬត្រូវពាក់មួកឬមិនត្រូវពាក់មួកខណៈពេលដែលពួកយើងចូលទៅក្នុងប្រាសាទអញ្ចឹងយើងអានអត្ថបទជើងមិញគេថាម៉េច we mustn't អញ្ចឹងយើងអត់ពាក់មួកទេ C we must always wash our hand before we pray មុនពេលដែលយើងបួងសួងឬបន់ស្រន់តើយើងត្រូវឬក៏មិនត្រូវលាងដៃអូខេយើងអានមិញគឺធ្វើម៉េច we must wash our hand D walk down the center of the temple ដើរចូលទៅនៅកណ្ដាលនៃប្រាសាទគេថាម៉េច VA យើងអានមិញនៅដោយសារតែអីបានគេមកឲ្យយើងដើរចូលទៅក្នុងចំណុចកណ្ដាលហ្នឹងដោយសារ they believe that the Kanan Sama walk there ដោយសារតែគេជឿជាក់ថានៅទីនោះមាន Kanan Sama ដើរនៅទីនោះមានព្រះរបស់គេដើរនៅនោះអញ្ចឹង VA we mustn't E VA wear short ស្លៀកខ្លី in the temple អញ្ចឹងស្លៀកខ្លីនៅណាក៏គេភាគច្រើនគេហាមដែរនៅក្នុងភាសាប្រពៃណីអញ្ចឹង we mustn't wear short in the temple នៅ Senji Temple ក៏គេមិនឲ្យស្លៀកខ្លីនៅ Angkor Wat ក៏គេអត់ឲ្យស្លៀកខ្លីអូខេអញ្ចឹងដូចគ្នា F
we must or mustn't take our shoe before we go inside មុនពេលដែលយើងចូលទៅក្នុងប្រាសាទហ្នឹងតើយើងត្រូវតែដោះឬក៏មិនត្រូវដោះស្បែកជើងអញ្ចឹងយើងអានវិញហើយគឺ must take off our shoe. Number 5 read again which sentences are correct គេឲ្យយើងអានម្ដងទៀតតើប្រយោគមួយណាដែលត្រឹមត្រូវ Okay A we must wear short in the temple ពួកយើងត្រូវតែអីស្លៀកខ្លីនៅក្នុងប្រាសាទ correct or incorrect ត្រូវតែស្លៀកខ្លីចឹងអត់ត្រូវអីមែនទេ incorrect the answer is incorrect B we must wash our hand ពួកយើងត្រូវតែលាងដៃឲ្យស្អាតលាងដៃ correct C we must bow our head ពួកយើងត្រូវតែឱនក្បាលគោរពត្រូវទេ Okay correct D we mustn't take our shoe off ពួកយើងមិនត្រូវដោះស្បែកជើងចេញ Okay យើងអានវិញ we must មែនទេ Okay we must take our shoe off E we must wear a hat ពួកយើងត្រូវតែពាក់មួកអត់ត្រូវទេក្នុងភាសាគេមកពាក់មួក F we mustn't walk down the center គេថាពួកយើងមិនត្រូវដើរចូលទៅក្នុងចំណុចកណ្ដាលនៃប្រាសាទទេ correct Okay number 6 look at the picture and the word in the box គេឲ្យយើងមើលពាក្យហើយនិងរូបភាពនៅក្នុងប្រអប់ហើយយើងទៅវិញ It is your homework number 6 you have to write 1 2 3 4 5 6 7 8 sentences about must and mustn't if you see the picture like this we have to write with must and the picture like this like stop or like not អញ្ចឹងយើងត្រូវតែសរសេរជាមួយនឹង mustn't Okay 3 sentences with mustn't and 5 sentences with must Okay next time I will check your homework